លោកស្រីបណ្ឌិតអង្គុនថាផាវីទទួលអំណាចរដ្ឋមន្ត្រីក្រសួងកិច្ចការនារីក្នុងខែកក្កដាឆ្នាំ2004ជាបញ្ញវន្តដែលទទួលបានការសិក្សានៅក្រៅប្រទេសលោកស្រីធ្លាប់បម្រើការងារជាវេជ្ជបណ្ឌិតជាច្រើនឆ្នាំនៅប្រទេសបារាំងមុនវិលត្រឡប់មកប្រទេសកម្ពុជាលោកស្រីក៏មានស្វាមីជាមន្ត្រីជាន់ខ្ពស់ជាអតីតអភិបាលរាជធានីភ្នំពេញនិងបច្ចុប្បន្នកំពុងកាន់តំណែងជារដ្ឋលេខាធិការនៅក្រសួងសាធារណការនិងដឹកជញ្ជូនដោយឡែកមុននឹងមានទូតនីតិដោយសពថ្ងៃនេះតើលោកស្រីមានប្រវត្តិការងារនិងប្រវត្តិការសិក្សាបែបណាសូមស្រាប់ការបោះស្រាយរបស់សង្ខេបដូចតទៅលោកស្រីអង្គុនថាខាវីកើតនៅថ្ងៃទី16ខែកក្កដាឆ្នាំ1960លោកស្រីមានឪពុកឈ្មោះអង្គៀតអតីតឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រស្របការទូនីតិជារដ្ឋមន្ត្រីសង្គមគិច្ចក្នុងសម័យសង្គមរាជនិយមរបស់ព្រះបរមរតនកោដ្ឋសម្ដេចព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុនិងជាអតីតរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនកាលចាក់បោះឆ្នោតឆ្នាំ1993ស្វាមីរបស់លោកស្រីជាអតីតអភិបាលរាជធានីភ្នំពេញគឺលោកត្រាក់ថៃសៀងដែលបច្ចុប្បន្នជារដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនប្រវត្តិការសិក្សាលោកស្រីទទួលសញ្ញាបត្របណ្ឌិតផ្នែកវិទ្យាសាស្ត្រពីសាកលវិទ្យាល័យសង់តាំងធ្វាញ់ទីក្រុងប៉ារីសដែលមានឯកទេសខាងអាហារូបត្ថម្ភនិងជំនួយត្រូពិចខលនិងសញ្ញាបត្រ Brevet រដ្ឋបាលសាធារណៈពីសាលា Econational The Administration ENA ប្រទេសបារាំងនៅឆ្នាំ1995លោកស្រីបានចូលរួមក្នុងកម្មវិធីអ្នកដឹកនាំក្នុងការអភិវឌ្ឍការគ្រប់គ្រងដំណើរទម្រង់នយោបាយនិងសេដ្ឋកិច្ចនៅសាលា Joint of Kennedy School of Government នៃសាកលវិទ្យាល័យ Harvard នៅឆ្នាំ2004មុនពេលទទួលដំណែងជារដ្ឋមន្ត្រីក្រសួងកិច្ចការនារីក្នុងឆ្នាំ2004លោកស្រីអង្គុនថាផាវីបានបម្រើការរយៈពេល5ឆ្នាំជារដ្ឋលេខាធិការក្រសួងកិច្ចការនារីនិងអតីតយុទ្ធជនបច្ចុប្បន្នក្រសួងកិច្ចការនារីដែលទទួលខុសត្រូវអំពីគោលនយោបាយយុទ្ធសាស្ត្រនិងផែនការសកម្មភាពឆ្លើយតបនឹង Gender ក្រៅពីទទួលខុសត្រូវលើការគ្រប់គ្រងនិងការដឹកនាំក្រសួងកិច្ចការនារីលោកស្រីក៏ជាប្រធានក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីក្នុងឆ្នាំ2004ចំណែកឯអតីតគ្រូពេទ្យនៅបារាំងវិញក្នុងទសវត្សរ៍ឆ្នាំ1990លោកស្រីអង្គុនថាផាវីធ្វើការភ្ជាប់ច្រើននៅប្រទេសបារាំងជាវេជ្ជបណ្ឌិតឯកជនពីឆ្នាំ1990ដល់ឆ្នាំ1994និងជាប្រធាននាយកដ្ឋានសាលជ្រាវអសុទ្ធនៅ ABR សហភាពបារាំងដែលពាក់ព័ន្ធទីផ្សារអសុទ្ធនិងការសាលជ្រាវអសុទ្ធពីឆ្នាំ1997ដល់ឆ្នាំ1998លោកស្រីទទួលបានតួនាទីជាអគ្គលេខាធិការរងអង្គការការរដ្ឋាភិបាល AMC Association des Médecins Cambodgiens សម្រាប់គម្រោងផ្តល់ជំនួយផ្នែកវិទ្យាសាស្ត្រនិងសង្គមដល់ប្រទេសកម្ពុជាតាមរយៈការបរិច្ចាគសម្ភារៈបរិក្ខារពេទ្យនិងថ្នាំពេទ្យព្រមទាំងបញ្ជូនក្រុមគ្រូពេទ្យមកកម្ពុជាដើម្បីថែទាំប្រជាជនក្រីក្រនៅតាមជនបទនិងលើកកម្ពស់សមត្ថភាពក្រុមគ្រូពេទ្យមូលដ្ឋានពីឆ្នាំ1995ដល់ឆ្នាំ1997លោកស្រីជាទីប្រឹក្សាបច្ចេកទេសរបស់ក្រសួងអភិវឌ្ឍជនបទក្នុងប្រទេសកម្ពុជាដោយទទួលខុសត្រូវលើសុខភាពសហគមន៍អាហារូបត្ថម្ភអនាម័យព័ត៌មានសុខភាពនិងកម្មវិធីអភិវឌ្ឍសហគមន៍រួមទាំងមីក្រូអន្នទានការគ្រប់គ្រងទឹកផលិតកម្មកសិកម្មខ្នាតតូចប្រកបដោយនិរន្តរភាពលោកស្រីអង្គុនថាផាវីទទួលបានការសរសើរលើស្នាដៃការងារក្នុងភាពជាអ្នកដឹកនាំលើការពង្រឹងភាពអង្គអាចដល់ស្ត្រីនិងសមភាព Gender Leadership in Women Empowerment and Gender Equality ពីសាកលវិទ្យាល័យ Linkoving នៅឆ្នាំ2014លោកស្រីគឺជាអ្នកដឹកនាំម្នាក់ក្នុងចំណោមស្ត្រីទាំង9ដែលបានទទួលរង្វាន់ពីវេទិកាភាពជាអ្នកដឹកនាំស្ត្រីនៃកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិកហៅកថា APEC
ជាស្ត្រីឆ្នាំបំផុតលោកស្រីអឹងកុនថាផាវីជាស្ថាបនិកមួយរូបនៃមូលនិធិត្រួតត្រងមន្ទីរពេទ្យនគរទេពដែលឯកទេសព្យាបាលរោគស្ត្រីហើយកន្លងទៅស្បត្រូវបានប្រើប្រាស់ជាទីតាំងសម្រាប់ព្យាបាលអ្នកឆ្លងកូវីដ -19 ក្រោមការដឹកនាំរបស់លោកស្រីក៏សូមកិច្ចការនារីបានទទួលជោគជ័យក្នុងការធ្វើសមាហរណកម្មវិធានការសមភាព gender នៅក្នុងច្បាប់សំខាន់ដូចជាច្បាប់ភូមិបាលច្បាប់សេរីរៀបវិមជ្ឈការនិងវិសាហមជ្ឈការច្បាប់ពាក់ព័ន្ធការប្រយុទ្ធប្រឆាំងអំពើហិង្សាលើស្ត្រីដូចជាការប្រឆាំងការជួញដូរមនុស្សច្បាប់ស្តីពីការធ្វើអាជីវកម្មផ្លូវភេទច្បាប់ស្តីពីអំពើហិង្សាក្នុងគ្រួសារនិងការការពារជនរងគ្រោះលោកស្រីតែងតែតស៊ូមតិសម្រាប់បញ្ហា gender ក្នុងដំណើរទម្រង់រដ្ឋនិងលើកកម្ពស់ការពង្រឹងសេដ្ឋកិច្ចរបស់ស្ត្រីនិងទូនាទីធ្វើការសម្រេចចិត្តនៅក្នុងតំបន់និងជុំវិញពិភពលោកលោកស្រីអង្គុនថាផាវីបានចូលរួមចំណែកនៅក្នុងការជំរុញរបៀបវារៈរបស់ស្ត្រីជាពិសេសនៅក្នុងកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីសមភាព gender អាស៊ីបូព៌ាវេទិកាថ្នាក់រដ្ឋមន្ត្រីអាស៊ីបូព៌ាស្តីពីគ្រួសារនិងកិច្ចប្រជុំរដ្ឋមន្ត្រីអាស៊ានស្តីពីស្ត្រី